បាទសួស្តីបងប្អូនថ្ងៃនេះចេញតែមួយម៉ូតទៀតហើយជាមួយនឹងម៉ាស៊ីនដេអូតូម Osaka A4 ដែលជាប្រភេទម៉ាស៊ីនដេទាន់កៃលើកជើងជាតើឥឡូវយើងមកសាកនេះមួយគ្នាដេបានគឺសាច់កណាស់មិនថាក្រាស់មិនថាស្រាងទេបងសាច់យឺតហូរ6អីឡើងទួលឡើងអីមកអែមជាមួយនឹងសាច់ឆ្នេរវាគឺស្អាតអែមហ្មងចាប់មកចាប់អីវាយើងអាចប្រើបានអូខេបាត់ភ្លើងទីប្រើប្រាស់វាងាយងាយស្រួលប្រើនេះសាប់មុខក្រោយវាពេលយើងទឹកម្ដងវាសាប់ម្ដងទី2ដងសាប់2ដងដូចគ្នាដែរនេះសាប់មុខអែមសម្រាប់បងប្អូនចង់ប្រើទេយើងចុចវាបាត់មកចុចបាត់សញ្ញានេះមកគឺនេះហើយអត់មានសាប់មុខទេគឺយើងដេរធម្មតាហើយសញ្ញាត្រៃនេះបងចង់ប្រើក៏បានអត់ក៏បានដូចគ្នាយើងគ្រាន់ចុចលើសញ្ញានេះមួយមកនេះពេលបាត់សញ្ញាត្រៃមកគឺយើងដេរទៅអត់កាន់របស់ហើយបងឥឡូវខ្ញុំបិទសញ្ញាត្រៃមួយហើយយើងសាំងអស់គ្នានេះវាក្រចន់កៃមកក្រោយក្រលើកជើងទាតែរបស់គឺអត់កាត់ទេបើយើងចង់កាត់យើងចុចសញ្ញាត្រៃមួយមកនេះគឺមានសញ្ញាត្រៃនេះគឺដេរទៅចន់កៃមកក្រោយគឺកាន់របស់ហើយសម្រាប់ការស្រីលឿនជិះលឿននេះបងស្រីតបោកដកនេះមកនេះលេខបោកតឡាលឿនលេខដកបថយលឿនហើយយើងចុច Excel មកបានបាទហើយសម្រាប់ការជន់កែងនេះជន់កែងលើកជើងទានេះបងចង់ប្រើទេយើងអាចបិទបានបងគ្រាន់តែចុច Soft P នេះមកហើយតឡើងវាទៅ P24 យើងតឡើងវាដល់ P24 មកនេះដល់ P24 យើងចុចសញ្ញាព្រួយនេះចុចវាមកឲ្យវាលោតស្លេកត្រង់នេះយើងតម្លាក់វាមកលេខ0នេះតម្លាក់មកលេខ0ចុច S មក Cell មកបានហើយនេះជន់កែងទៅគឺវាលើកជើងទានេះធម្មតាយើងប្រើពិតជើងអត់លើកជើងទាទេបងចង់បើកប្រើវិញយើងចុចមួយមកហើយចុចចូល P24 ដូចគ្នាចុចតម្លាក់មកលេខ1មកចុច S មកបានហើយជន់កែងលើកជើងទាអូតូមកហើយសញ្ញានេះសញ្ញាសាប់មុខឬក៏សញ្ញាយើងចង់កំណត់ប្រហែលថ្ងៃអីយើងអាចប្រើនៅលើនេះបានហើយសម្រាប់ម៉ាស៊ីនដេរមួយគ្រឿងនេះដែរគឺរៀបចំទៅខាងកំពង់ចាមមកទៅតាមឆាតមកកក់តែម្ដងសម្រាប់បងត្រូវកាយអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើនេះបានហើយសម្រាប់ម៉ាស៊ីនដេរមួយគ្រឿងនេះដែរគឺរៀបចំទៅខាងកំពង់ចាមមកទៅតាមឆាតមកកក់តែម្ដងសម្រាប់បងត្រូវកាយអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើនេះបាន